បាទប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីមុននឹងចូលដល់លោកដេតខ្ញុំមានសំណួរមួយខ្ញុំចង់ជូននៅលោកកែមលីដោយសារតែមិញនេះលោកបណ្ឌិតឡៅមកហើយក៏លោកលើកឡើងអំពីការបារម្ភមួយចំនួនដោយសារតែលោកវិភាគថាបើសិនអាកាលណាមានការចាប់ខ្លួនបន្តបន្ទាប់ទៀតវាអាចធ្វើឲ្យគណៈបកសង្គ្រោះជាតិចុះខ្សោយលោកបណ្ឌិតសុកទូចលោកមើលឃើញថាវាជាការបារម្ភដែលវាអាចនាំឲ្យមូលហេតុនៃការបង្ហូរឈាមគ្នាលោកកែមលីតើលោកមើលឃើញថាហេតុផលទាំងពីរនេះគឺជាផលប៉ះពាល់ធ្ងន់ធ្ងរនៃការចាប់ខ្លួនដែលបេក្ខជនជាប់ឆ្នោតគណៈបកសង្គ្រោះជាតិឬទេបាទមកខ្ញុំមានមតិផ្ទុយទៅវិញជារួមព្រឹត្តិការណ៍ប្រហែលថ្ងៃនេះគឺអត់មានអ្នកណាចំណេញទេគឺខាទាំងអស់គ្នាដែលចំណេញប្រជាប្រិយភាពទៅវិញទេគណៈបកសង្គ្រោះជាតិវាកាន់តែប្រមូលបាននៅមិត្តភ័ក្តិគណៈបកប្រជាជនកាន់តែបង្កើតមានច្រើនឡើងនៅសត្រូវនឹងមិនមែននៅតែក្នុងចំណោមប្រជាពលរដ្ឋទេគឺក្នុងចំណោមការទូតនានាទៅទៀតអាចនឹងជាងទៀតទៅប៉ុន្តែផលប៉ះពាល់ដែលធំជាងគេដោយខ្ញុំលើកឡើងអញ្ចឹងម្ដងនេះគឺធំមែនទែនគឺប្រេះស្រាំសង្គមទាំងមូលតែម្ដងហើយសង្គមយើងចែកចេញជាពីរកាលមុនគាត់ថាចែកចេញជាគណៈបកប្រឆាំងហើយនឹងគណៈបកការអំណាចនិន្នាការនយោបាយឥឡូវនេះគឺចែកចេញជាពីរអ្នកដែលគ្រប់គ្រងវៀតណាមហើយនិងអ្នកដែលមិនគ្រប់គ្រងវៀតណាមហ្នឹងគឺរិចរូបរាងច្បាស់តែម្ដងដោយសារតែពាក្យពេចន៍ដែលខ្ញុំបានលើកឡើងហ្នឹងគឺពាក្យពេចន៍អ្នកនាំពាក្យវៀតណាមហ្នឹងដែលធ្វើឲ្យមានផលប៉ះពាល់ធ្ងន់មែនទែនហើយចំណុចនេះវាត្រូវការបញ្ញវន្តវាត្រូវការអ្នកនយោបាយនឹងចាប់ផ្ដើមអង្គុយគិតរវិធីសាស្ត្ររយុទ្ធសាស្ត្រដើម្បីផ្គុំអាប្រេះស្រាំនឹងឡើងវិញបានអាចអត់បៃបាក់ធំហើយអាបៃបាក់ធំនេះដោយលោកបណ្ឌិតសុកទូចមានប្រសាសន៍អញ្ចឹងវាអាចឈានទៅរកភាពវឹកវរនៅក្នុងសង្គមដោយចៃដន្យវាមិនមែនទៅពិតប្រាកដទេហើយទប់មិនបានទេហើយទប់មិនបានវាជាជោគជ័យនៃប្រទេសជិតខាងឯងជាធម្មតាប្រទេសជិតខាងគឺគាត់មានមហិច្ឆតាទាំងថៃទាំងយួនទាំងឡាវនឹងឯងបើសិនជាយើងប្រេះស្រាំម្ដងទៀតគឺគាត់បានរំកិលថែមបន្តិចទៀតហើយនឹងយុទ្ធសាស្ត្រគាត់អាចសម្រេចថែមបន្តិចទៀតអានឹងដែលយើងត្រូវប្រយ័ត្នបាទបាទអរគុណច្រើនលោកកែមលីបាទដោយសារតែយើងមានលោកវ៉ាន់ដេតនិងលោកកុលបុតលោកកំពុងរងចាំខ្ញុំសូមទទួលលោកវ៉ាន់ដេតបាទលោកវ៉ាន់ដេតសូមជំរាបសួរបាទ Halo ជំរាបសួរបាទសូមជំរាបសួរហើយសូមអញ្ជើញលោកវ៉ាន់ដេតមានពេល3នាទីបាទបាទអញ្ចឹងខ្ញុំថាការចាប់ខ្លួននឹងផលប៉ះពាល់របស់វាការចាប់ខ្លួនអ្នកតំណាងរាស្ត្រហ្នឹងណាផលប៉ះពាល់របស់វាគឺថាធ្វើឲ្យសន្តិសុខស្ងាត់ធ្នាប់សวัสดิភាពសង្គមនឹងបានល្អប្រសើរពីព្រោះប្រជាជនអាចធ្វើដំណើរទៅមកបានមិនបបាក់ណាមិនមានការរាំងស្ទះអីណាអីណីណាវាស្រួលធ្វើចរាចរទៅមកអាហ្នឹងគឺជាផលប៉ះពាល់ដ៏ល្អប្រសើរមួយណាហើយខ្ញុំគ្រាន់តែចង់ឲ្យលោកបណ្ឌិតសុខទូចពិចារណាលើអាពាក្យនេះតិចមុននឹងគេចាប់ខ្លួននឹងគឺថាមុននឹងធ្វើអាបាតកម្មនឹងគឺថាលោកស្រីមួសុខួរគាត់បានអំពាវនាវឲ្យក្រុមគាត់ចូលរួមបេសកកម្មរំដោះទីលានប្រជាធិបតេយ្យន័យថាចូលរួមបេសកកម្មចូលរួមគ្នាក្រោកឡើងចូលរួមគ្នាចូលរួមក្នុងបេសកកម្មរំដោះនឹងបានន័យថាត្រៀមប្រយុទ្ធស្រេចទៅហើយណាដូចជារំដោះប្រទេសចេញពីប៉ុលពតអញ្ចឹងណាបានន័យថាត្រៀមប្រយុទ្ធទៅហើយអញ្ចឹងក្រុមរបស់គាត់នឹងបានត្រៀមប្រយុទ្ធរួចស្រេចហើយអាហេតុតែមុខគឺវាយកំទេចចោលហ្មងណាចឹងហើយបានមានណែកំពង់ទីជួរហ្នឹងប៉ុន្តែលោកសុកទុចអត់ដឹងកំពង់ទីជួរហ្នឹងមានដាក់ណែដែកនៅក្នុងហ្នឹងហើយដាក់ស៊ីម៉ងក្នុងហ្នឹងទៀតណាអើបានន័យថាត្រៀមហើយណាហើយនៅពេលដែលវាយសន្តិសុខឡានដឹកមកទៀតឡើងក្រុមសង្គមស៊ីវិលខត់ហ្នឹងក៏អត់ស្ដាប់ដែរណានឹងក៏វាយថែមទៀតអានេះបានន័យថាកំទេចតលស្លាប់ណាកំទេចតលស្លាប់អញ្ចឹងការចាប់ខ្លួននឹងវាសមហើយវាត្រូវហើយពីព្រោះគាត់ជាមេខ្លោងក្រុមគាត់គឺជាមេខ្លោងណាបង្កើតឲ្យមានអំពើហឹង្សានឹងកើតឡើងហឹង្សាមានស្ថានទម្ងន់ទោះទៀតណាបាទអានឹងទី1ទី2ខ្ញុំមិនដឹងថាអ្នកវិភាគខ្លះគាត់យល់ថាម៉េចទេគាត់ថាដូចលោកសុងទុចនិយាយថាណ៎ណែអើយណ៎ណែមានសុពលភាពអីអ្នកតំណាងរាស្ត្រមានសុពលភាពគេមិនដឹងថាមេត្រា82ច្បាប់រដ្ឋធម្មនុញ្ញនឹងនិយាយថាម៉េចទេខ្ញុំមិនដឹងទេណាប៉ុន្តែគាត់ដឹងថាណែតំណាងរាស្ត្រដែលមានអភិឯកសិទ្ធិឌូត្រាតែចូលទៅស្បត់នៅក្នុង
ព្រះបរមរាជវាំងមុខព្រះមហាក្សត្រណាអានឹងទៅមានអភ័យឯកសិទ្ធិដែលមិនអាចចាប់បានណាដូចពួកគាត់នេះអត់បានទូលទៅស្បត់ទេអញ្ចឹងគាត់ជាប្រជារាស្ត្រធម្មតាគេចាប់មកណាក៏បានដែរបើគាត់មិនចង់ឲ្យគេចាប់គាត់ចង់ឲ្យបានអភ័យឯកសិទ្ធិហ្នឹងហេតុអីគាត់មិនចូលទៅស្បត់ក្នុងព្រះបរមរាជវាំងពីព្រោះថាតំណាងរាស្ត្រជាប់ឆ្នោតមែនក៏ប៉ុន្តែអ្នកឯងមិនតន់ចូលស្បត់ក្នុងព្រះបរមរាជវាំងគេខ្លាចអ្នកឯងមានកាយកលិចកលិចមិនស្មោះត្រង់ជាមួយនឹងជាតិសាសនាព្រះមហាក្សត្រមិនបម្រើប្រជាជនអញ្ចឹងឯងបានឲ្យចូលទៅស្បត់សិនទៅគេផ្ដល់អភ័យឯកសិទ្ធិឲ្យលោកបណ្ឌិតមានសំណួរទេបាទដោយសារលោកនៅសល់20វិនាទីទៀតលោកណាបាទខ្ញុំសូមឲ្យលោកសុខទុយវិភាគពីបេសកកម្មរំដោះនឹងយ៉ាងម៉េចអ្នកមានន័យថាម៉េចប្រយុទ្ធឬមិនប្រយុទ្ធណាហើយមេត្រា82ច្បាប់រដ្ឋធម្មនុញ្ញនឹងនិយាយថាម៉េចពូតាខ្លាចអ្នកឯងមានកាយកលាច់នឹងហើយមិនបំរើប្រជាជាតិនឹងហើយមិនបំរើព្រះមហាក្សត្រនឹងហើយបានគេឲ្យចូលទៅស្បត់ទៅប្រាភ័យឯកសិទ្ធិឲ្យអរគុណច្រើនលោកវ៉ាន់ដេតដែលសារលោកអស់ពេលលោកណាបាទសូមជម្រាបលាបាទហើយសូមអរគុណដែលបានជួយចូលរួមនៅក្នុងកម្មវិធីនេះយើងខ្ញុំសូមទទួលលោកកុលបុត្រពីខេត្តកំពតបាទលោកកុលបុត្រសូមជម្រាបសួរបាទបាទជម្រាបសួរបាទសូមអញ្ជើញលោកមានសំណួរឬមានយោបល់បាទលោកកុលបុត្របាទជាបឋមអីខ្ញុំបាទសូមជម្រាបសួរលោកបិទអើយសំពូនទៅលោកកែមីនិងលោកលោកអាយបាទបាទសូមជម្រាបសួរលោកកុលបាទអើយបើតាមអើយយើងមើលនៅក្នុងនីតិច្បាប់ការចាប់ខ្លួនអ្នកដឹកនាំនាងរាជមាត្រា104ថ្មីចែងថាសមាជិកពិតសុភាមានអភ័យឯកសិទ្ធិសភាសមាជិកសុភារូបណាក៏ដោយមិនអាចត្រូវបានចោទប្រកាន់ចាប់ខ្លួនគាត់ខ្លួនឬឃុំខ្លួនដោយហេតុពីបានសម្ដែងយោបល់ឬបញ្ចេញមតិនៅក្នុងការបំពេញមុខងាររបស់ខ្លួនសោះឡើយការចោទប្រកាន់ការចាប់ខ្លួនការឃាត់ខ្លួនឬការឃុំខ្លួនសមាជិកណាមួយនៃប្រសិទ្ធភាពនឹងអាចធ្វើទៅកើតលុះត្រាតែមានយោបល់ប្រព្រឹត្តបាទពីប្រសិទ្ធិឬគណៈកម្មាធិការអចិន្ត្រៃយ៍របស់ប្រសិទ្ធិក្នុងចន្លោះសម័យប្រជុំប្រសិទ្ធិវាលើកលែងតែក្នុងករណីល្មើសបទប្រមត្តនចាក់ស្ដែងក្នុងករណីចុងក្រោយនេះក្រសួងមានសមត្ថកិច្ចត្រូវធ្វើសេចក្តីរាយការណ៍ជូនប្រសិទ្ធិឬជូនគណៈកម្មាធិការអចិន្ត្រៃយ៍របស់ប្រសិទ្ធិជាបន្ទាន់ដើម្បីសម្រេចសេចក្តីសម្រេចរបស់គណៈកម្មាធិការអចិន្ត្រៃយ៍របស់ប្រសិទ្ធិត្រូវដាក់ជូនសម័យប្រជុំជាខាងមុខដើម្បីអនុម័តមតិជាច្រើន2ភាគ3នៃសមាជិកប្រសិទ្ធិទាំងមូលក្នុងករណីទាំងអស់ខាងលើនេះការឃុំខ្លួនការចោទប្រកាន់សមាជិកប្រសិទ្ធិណាមួយត្រូវផ្អាកប្រសិនបើប្រសិទ្ធិបានបញ្ចេញមតិឲ្យផ្អាកតាមមតិភាគច្រើន2ភាគ4នៃសមាជិកប្រសិទ្ធិទាំងមូលលោកកុលបុត្រចិត្តអស់ពេលហើយបាទខ្ញុំសួរថាតើសមាជិកប្រសិទ្ធិទាំងអស់បានគ្រប់ច្បាប់រដ្ឋធម្មនុញ្ញដែរឬនៅទី2ទី2ខ្ញុំចង់ពិភាក្សាខ្ញុំចង់សួរលោកបណ្ឌិតទាំងអស់លោកបណ្ឌិតជាអាជ្ញាកណ្ដាលដែលជាអ្នកឯករាជ្យហើយជាអ្នកមានថ្មីមាត់ខ្ញុំគិតថាបើលោកបណ្ឌិតទាំងអស់មិនហ៊ានថាឬមិនហ៊ានចេញចេញមតិនៅណាខូចត្រូវឋានៈខូចនៅណាអក្រក់ឋានៈក្រទេប្រទេសយើងហាក់ដូចជាគឺគ្មានគោរពច្បាប់ទេអាណាធិបតេយ្យទាំងអស់លោកហើយខ្ញុំសូមអុយបណ្ឌិតលោកបណ្ឌិតនឹងពិភាក្សាអ្នកពិភាក្សានឹងខ្ញុំចង់ឲ្យលោកបណ្ឌិតពិភាក្សាឯករាជ្យពិភាក្សាអ្នកណាខូចឋានៈខូចអ្នកខុសឋានៈខុសអរគុណលោកកុលបុត្របាទលោកកុលបុត្រអស់ពេលហើយលោកណាសូមអធិស្ឋានបាទដោយសារលោកកុលបុត្រប្រើពេលច្រើននឹងការដែលលើកឡើងមេត្រាច្បាប់យកមកបញ្ជាក់សូមអរគុណច្រើនលោកកុលបុត្របានលើកចំណុចនេះហើយខ្ញុំសូមជូនវេទិកាទៅវាគ្មិនតែម្ដងសូមជូនទៅលោកបណ្ឌិតសុកទូចមុនបាទបាទអរគុណតាមពិតលោកឲ្យនិយមនៃបេសកកម្មមានន័យថាបេសកកម្មរំដោះមានន័យថាទៅវាយទៅអីចឹងអានឹងស្រាប់តែលោកឲ្យនិយមន័យទេតាមពិតបេសកកម្មគេអាចមានពេលដូចខ្ញុំចេញទៅបេសកកម្មនៅបរទេសខ្ញុំទៅសម្រាប់កិច្ចការឯណាមួយមិនមែនមានគ្នាខ្ញុំទៅរំដោះស្អីមួយរំដោះនឹងទៅនេះទេពូជុនកាខ្ញុំរំដោះ stress ខ្ញុំរំដោះអីខ្ញុំមិនធ្វើសង្គ្រាមទេចឹងសំខាន់លោកអ្នកឲ្យទៅទេហើយទី1ទី2យើងមើលអង្គហេតុខ្ញុំនិយាយថាមើលអង្គហេតុអង្គហេតុហ្នឹងអ្នកណាអ្នកដឹកពនុងទាំងអស់ហ្នឹងចេញពីណាមកពនុងហ្នឹងវាចេញអំពីសន្តិសុខធ្លាប់តវៃគេបានអាសាហ្នឹងគេចាប់ពនុងបានគេវាយវិញអាហ្នឹងវាជារឿងធម្មតាច្បាប់ការពារខ្លួនហើយធម្មតា
ត្រង់តែគាត់ខុសទៅនឹងអានេះគាត់ធ្វើបាតកម្មយ៉ាងម៉េចវាក្នុងមេត្រានឹងរដ្ឋធម្មនុញ្ញប្រជាជនមានសិទ្ធិធ្វើបាតកម្មហើយមួយទៀតលោកមានប្រសាសន៍មិញហ្នឹងថាសបត់ហ្នឹងមិនមែនគេសបត់ទេសបត់កុំឲ្យយើងនេះទេបើចង់នេះសុំសភាហ្នឹងគេសបត់នៅក្នុងអាដែនបកសម្ព័ន្ធ5ហើយអ្វីដែលមានសុពលភាពហ្នឹងគឺនៅក្នុងមេត្រាទី82វគ្គខណ្ឌទី2គេបាននិយាយថាមុននឹងចាប់ផ្ដើមការងាររបស់ខ្លួនរដ្ឋសភាត្រូវប្រកាសសុពលភាពនៃអាណត្តិរបស់សមាជិកនីមួយៗអញ្ចឹងវារឿងនៅក្នុងវគ្គខណ្ឌទី2ទេហើយអញ្ចឹងការសបត់ហ្នឹងមិនមែនសបត់ឲ្យមានសុពលភាពទេសបត់កុំឲ្យវាខូចក៏មកប៉ុន្តែអ្នកសបត់តំណាងរាស្ត្រមួយមួយហ្នឹងរដ្ឋាភិបាលហ្នឹងសបត់ប៉ុន្តែ79មកបាត់ដៃទេប៉ុន្តែសបត់មិនដែលបានគ្រប់សបត់ហ្នឹងទេម្នាក់ចេញមាន79ប៉ុន្តែផ្ទះវីឡាទៅជាចការវីឡាទៅជាអីអាហ្នឹងយើងបើយើងបើគ្រប់រដ្ឋធម្មនុញ្ញប្រហែលជាក្រុមហ្នឹងមិនមានវីឡាអញ្ចឹងទេបាទអាហ្នឹងសម្រាប់ទីមួយចំណុចមួយទៀតដែលខ្ញុំចង់ជម្រាបជូនទៅខាងនេះវិញខ្ញុំយើងមិនបកស្រាយរដ្ឋធម្មនុញ្ញព្រោះយើងមិនមែនក្រុមប្រឹក្សាទេធម្មនុញ្ញប៉ុន្តែយើងក៏មានសិទ្ធិដែរយើងជាប្រជាពលរដ្ឋឬខុសរឿងទៅទុកឲ្យគេអ្នកក្រុមប្រឹក្សាធម្មនុញ្ញហើយចំណុចមួយទៀតយើងមិនទៅកាន់ខាងណាខាងអីទេដោយសារតែកាត់នឹងហើយដែលខ្មែរលៀបពណ៌គ្នានឹងហើយដែលខ្មែរអស់រាប់លានអ្នកហើយនៅតែមិនចាំទៀតហើយពេលដែលខ្មែរវាយគ្នាមិនដែលខ្មែរបានយកជោគជ័យយកបរទេសមកកាត់ក្តីហេតុអីក៏ខ្មែរមិនព្រមដោះស្រាយបញ្ហារបស់ខ្មែរអាហ្នឹងតែយើងចង់បានទៅនឹងហើយបើដោះស្រាយខ្មែរឈរនៅលើគោលការណ៍អីឈរនៅលើគោលការណ៍ច្បាប់ហើយបើសិនអ្នកទាំងអស់គ្នាអត់គ្រប់ច្បាប់ពេលអ្នកឯងចង់ត្រូវការច្បាប់អ្នកយកច្បាប់មកដោះពេលអ្នកឯងធ្វើអ្នកយកច្បាប់មកប្រើហើយពេលគេអ្នកដទៃយកប្រាប់ច្បាប់មកប្រើអ្នកឈ្នះយកច្បាប់មកប្រើអ្នកចាញ់អត់យកច្បាប់មកប្រើអាហ្នឹងធ្វើមិនទៅពេលយើងឈ្នះក៏យើងយកច្បាប់មកប្រើពេលយើងចាញ់ក៏យកច្បាប់មកប្រើពោះស្អីមនុស្សរស់នៅក្រោមសំណាញ់នៃច្បាប់អញ្ចឹងយើងមើលយើងគិតមើលថាទី1ទី2ខ្ញុំមិនខ្ញុំជម្រាបជូនមេត្រា1មេត្រា7មេត្រា8មេត្រា9មេត្រា76មួយតម្រាំទៅដល់មេត្រា80យើងខុសតាំងពីប្រមាណនេះមកហើយមេត្រា50អានឹងសូមជម្រាបជូនអញ្ចឹងបាទអរគុណលោកមនិតសុកទូចបាទប្រិមិត្តកំពុងតាមដានទស្សនាក៏ដូចជាកំពុងតាមដានស្ដាប់កិច្ចពិភាក្សាតុកមូល VD មិញនេះមានសំណួរពីប្រិមិត្តពីរហើយខ្ញុំសូមអធិស្ឋានដោយសារសូមផ្អាកឈប់ទទួលប្រិមិត្តហើយយើងចង់ពិនិត្យមើលអំពីដំណោះស្រាយវិញម្ដងឥឡូវនេះវាមានរឿងផ្សេងទៀតដែលខ្ញុំចង់ឲ្យលោកមនិតទាំង3រូបជួយក្នុងការផ្ដល់យោបល់ទៅទាំងរដ្ឋាភិបាលទៅទាំងគណៈបកសង្គ្រោះជាតិដែលកំពុងតែមានអ្នកគាំទ្រហើយឃើញថាបន្ទាប់ពីមានការចាប់ខ្លួនមកគឺមានទាំងអ្នកទៅធ្វើបាតកម្មនៅខាងមុខតុលាការហើយក៏មានការបង្ក្រាបនៅក្នុងការធ្វើបាតកម្មបំបែកនិងការធ្វើការបាតកម្មនៅខាងមុខតុលាការលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានចេញជាលិខិតមួយអញ្ជើញសមាជិកដែលបេក្ខជនសមាជិកសភាជាប់ឆ្នោតទាំងអស់របស់គណៈបកសង្គ្រោះជាតិឲ្យវិលត្រឡប់ចូលមកក្នុងប្រទេសកម្ពុជាវិញបន្តហើយថ្ងៃស្អែកនេះគឺលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនឹងមកដល់ប្រទេសកម្ពុជាហើយជាមួយគ្នានេះដែរយើងឃើញមានការជុំគ្នានៃបណ្ដាញយុវជនមួយចំនួនដែលគ្រោងនឹងធ្វើការជួបជុំបាតកម្មដើម្បីទាមទារឲ្យអ្នកនាំពាក្យស្ថានទូតវៀតណាមសុំទោសនៅថ្ងៃទី21នេះប្រហែលជារឿងមួយចំនួនដែលលោកបណ្ឌិតគួរតែចែកចម្លែកមើលថាតើក្នុងស្ថានភាពបែបនេះតើអ្វីដែលជាដំណោះស្រាយចាំបាច់ខ្ញុំជូនលោកកាមឡៃបាទបាទសូមអរគុណយើងមានសមរភូមិ2សមរភូមិ1គឺប្រយុទ្ធគ្នាដូចថ្ងៃអង្គារនឹងអញ្ចឹងសមរភូមិ1ទៀតគឺប្រយុទ្ធគ្នានឹងគំនិតបណ្ដោះនៅគំនិតអញ្ចឹងបើសិនជាលោកហ៊ុនសែនលោកសំរងស៊ីគាត់ព្យាយាមជួបគ្នាម្ដងហើយម្ដងទៀតទៅចែកគ្នាអំពីសេណានយោបាយអំពីដំណោះស្រាយនយោបាយនឹងឲ្យចេញសិនអាហ្នឹងប៉ុន្តែក្នុងមួយដំណាក់ទេជាធម្មតាមនុស្សយើងញ៉ាំកាហ្វេជាមួយគ្នាញ៉ាំតែជាមួយគ្នាហើយយើងជ្រើសរើសអាសមរភូមិនេះថ្លៃណាស់តម្លៃកងទ័ពតម្លៃសម្ភារៈតម្លៃជីវិតមនុស្សតម្លៃព្យាបាលតម្លៃពិការតម្លៃធ្វើដំណើរមកចូលរួមថ្លៃណាស់បើយើងគិតអំពីសេដ្ឋកិច្ចគេអត់ជ្រើសរើសអាសមរភូមិនឹងទេទី1ប៉ុន្តែបើយើងជ្រើសរើសសមរភូមិទៅជែកគ្នាហ៊ុនសែនរាំងស៊ីនឹងទៅជែកគ្នាទៅអស់កាហ្វេមួយកែវម្នាក់2ដុល្លារបាយថ្ងៃត្រង់អស់ម្នាក់ផែជា2-3ដុល្លារម្នាក់អង្គុយល្ងាចឡើងទៅជែកមិនត្រូវអង្គុយទៀតទៅស្អែកឡើងមកទៅជែកទៀតទៅ4-10ថ្ងៃខ្ញុំគិតថាអស់ប្រហែលជា2-300ដុល្លារទេ
ចឹងយើងត្រូវជ្រើសរើសអាការជជែកអាគេហៅថាប្រយុទ្ធគ្នាដោយប្រើបញ្ញាបាទប្រយុទ្ធគ្នាដោយជជែកគ្នាអានឹងគឺជាមធ្យោបាយល្អមួយប៉ុន្តែទី2អ្នកទាំងពីរនឹងក៏ត្រូវទៅជជែកដែរមិនមែនទៅជជែកតែត្រឹមសេណានយោនយោបាយទេគឺទៅជជែកគ្នាថាតើត្រូវធ្វើយ៉ាងម៉េចគេហៅ country road map នឹងដើម្បីដោះស្រាយបញ្ហាសង្គមដែលប្រជាពលរដ្ឋជួបប្រទេសហ៎ប្រសិនបើជជែកគ្នាគ្រាន់តែជាមុខតំណែងគ្រាន់តែជាយន្តការដូចសពមួយដងទេគឺអ្នកទាំងពីរបរាជ័យទាំងពីរអ្នកនឹងគឺត្រូវទៅជជែកគ្នាថាតើដីធ្លីនឹងទៅដោះស្រាយម៉េចជនអន្តោប្រវេសន៍នឹងទៅដោះស្រាយម៉េចនៅក្នុងស្ថានភាពបច្ចុប្បន្ននេះខ្ញុំមិនមែនជាអ្នកជាតិនិយមអីទេជាជនសាមញ្ញទេប៉ុន្តែទំហំនៃការហូរចូលជនជាតិវៀតណាមទំហំនៃយុទ្ធសាស្ត្រខ្ញុំមានការព្រឺក្បាលមែនទែនដែលយើងគួរតែចាប់អារម្មណ៍ទាំងអស់គ្នាហើយបើសិនជាអស់លោកនឹងគាត់គិតអនាគតកូនឬចៅរបស់គាត់ប្រហែលជាគាត់មិនដេកលក់ដូចរាល់ថ្ងៃនេះទេបាទសូមអរគុណលោកកែមឡៃបាទបាទទរទស្សនិកជននិងប្រិមិត្តកំពុងតាមដានស្ដាប់កិច្ចពិភាក្សាតុកមូល VOD ហើយយើងខ្ញុំកំពុងតែពិភាក្សាអំពីផលប៉ះពាល់នៃការចាប់បេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិយើងមានវាគ្មិនក្នុងបន្ទប់ផ្សាយផ្ទាល់គឺលោកបណ្ឌិតឡាវម៉ង្ហៃលោកបណ្ឌិតកែមលីនិងលោកបណ្ឌិតសុកទូចបាទលោកបណ្ឌិតឡាវម៉ង្ហៃតើលោកមានអ្វីដែលជាដំណោះស្រាយយើងអាចនិយាយបានថាដំណោះស្រាយបន្ទាន់នៅក្នុងការគ្រប់គ្រងស្ថានភាពឲ្យមានស្ថិរភាពផងឲ្យមានមិនឲ្យមានការបង្ហូរឈាមអ្នកតវ៉ាផងបាទលោកដិតបាទបាទខ្ញុំមានរូបមន្តដែរមួយបាទដែលមានពីរចំណុចបាទគឺដោះលែងអ្នកជាប់ឃុំឃាំងទៅបាទហើយមួយទៀតដោះដែរបើដោះស្រាយការជាប់ឃាំងនយោបាយព្រោះការជាប់ឃាំងនយោបាយនេះគឺជាប្រភពបាទនៃដែលការចាប់ឃុំឃាំងដែរបាទជាប្រភពនៃដែលបាតកម្មបាទដើមហេតុដែរឬចក្រានបាទនៃភ្លើងដែរដែលមានសត្វថ្ងៃនេះបាទព្រោះជាប់ឃាំងនយោបាយនេះគ្រាន់តែរឿងរូបមន្តបាទតិចមួយទេបាទចំពោះខ្ញុំថាតិចបាទបើកែលើគេអ្នកទៀតថាច្រើននៅធំខ្ញុំមិនដឹងទេបើតោះនឹងគឺមានលឿនទៅតោះនឹងតិចតាប៉ុន្តែដោះស្រាយមិនចេញលោកបណ្ឌិតយូរហើយដោះស្រាយអត់ចេញឥឡូវរហូតទៅដល់អានឹងធ្វើឲ្យជាហេតុផលនៃការចាប់ខ្លួនអីចឹងហ្នឹងហើយបាទយើងចាំបាច់ទៅរវល់ទៅរអន្តិចនឹងវិញបាទព្រោះអានឹងគេអាចរករូបមន្តទៀតដែរឥឡូវនេះអញ្ចឹងតើកាលណាយើងទៅរកច្បាប់បាទហើយយើងមានការចោតប្រកាន់បែបនេះអានឹងគឺកាហតជុលក្បាលកពើហ្នឹងវាបាដោះស្រាយបាទប៉ុន្តែអាចមានរូបមន្តបាទយើងតែច្បាប់យើងមានជាសប្តាហ៍នីតិវិធីយើងសប្តាហ៍ថ្ងៃនេះណាអរនេះនេះវាធូរស្រាលទៅវាអីទៀតវាចិត្តដោះបដាបដាបានហើយបាទចាដូចជារឿងអ្នកជប់ខុំខាំងអញ្ចឹងយើងអាចតែបន្ធូរថយមិនទាន់មានការចោតដែរដូចកាត់មកចោតមានការចោតប្រកាសហ្នឹងក៏ប៉ុន្តែវាមិនទាន់ការកាត់ទូកាត់អីណាបាទអាហ្នឹងយើងអាចតែអាហ្នឹងគេថាអត់ដោះលែងក្រៅឃុំរហូតអញ្ចឹងទៅអាហ្នឹងក៏ជារូបមន្តមួយដែរយ៉ាមិនអត់មានការចោតប្រកាសដូចឆេះវាអត់មានជាប់ទូហុយទេបាទអញ្ចឹងកាន់តែជាប់កាត់នៅជាមនុស្សអត់ទូបាទអញ្ចឹងបើអត់មានកាត់សក្តីទេបាទអាហ្នឹងគឺអាចយករូបមន្តអញ្ចឹងបានក៏ប៉ុន្តែខ្ញុំថារឿងក៏ដាក់កលឹះហ្នឹងរឿងរូបមន្តហ្នឹងមកអង្គុយឡើងវិញខាត់ឆៃកន្សៃគេសំរុស៊ីមកឲ្យហ្នឹងក៏ដាក់អនុប្រធានក៏ប៉ាហ្នឹងក៏ឌុកកម្មតកមកដាក់ជប់ជុំគ្នាឲ្យក៏ដោយលោកមរិកម្មឡៃក៏មានប្រសាសន៍អញ្ចឹងអង្គុយជុំគ្នាបាទកាហ្វេអស់បានកែក៏ដោះបាទចេះឬអស់មកចកាកាហ្វេក៏បានដែរបាទចេះខ្ញុំឡូវបង្ហាញនៅចਿੰលុយខ្ញុំសុំទៅលោកបណ្ឌិតសុកទូចវិញលោកបណ្ឌិតខ្ញុំបើសិនជារឿងហេតុផលនយោបាយផ្ទៃក្នុងប្រហែលជាក៏មិនពិបាកក្នុងការដោះស្រាយប្រមាណដែរចុះបើសិនជារឿងហ្នឹងជារឿងដែលលោកកែមលីមានការបារម្ភថាវាជាហេតុផលនយោបាយពីខាងក្រៅមកវិញឥឡូវនេះយើងមើលទិដ្ឋភាព3ទី1ទិដ្ឋភាពជាប់ខ្នោះជាប់ខ្នោះនេះវាជាប់គុកហើយគេចោតប្រកាន់ពីរឿងញុះញង់ស្អីស្អីចឹងមកចោត3ហ្នឹងអត់បញ្ហាទេបើសិនជាអ្នកនយោបាយមានឆន្ទៈខ្ញុំនៅចាំលោកអ៊ំមមសំណងដោចោតធ្ងន់ណាស់ស្ដីអំពីបង្កើតតំបន់អបគមអាហ្នឹងស្មើនឹងទោសបើសុកគេជួកឬក៏ទោសមួយជីវិត
អញ្ចឹងដោះមកទៅជាកាប់ព្រៃបំផ្លាញព្រៃឈើអានេះវាចេញពីឆន្ទៈនយោបាយទេកុំអរំបើសិនជាអ្នកនយោបាយគេអង្គុយជិតគ្នាចប់ហើយអត់មានស្អីទេបើបកោណាពីដើមគេកាត់ទោសប្រមាណឆ្នាំប្រមាណដេញយោជយោភាសាខ្មែរប្រមាណយោជយោរហូតជ្រៀងសេនុគឺអពតគឺសេនុចុងក្រោយមករានរិទ្ធនឹងគេមិនកាត់ទោសដែរអាព្រឹត្តិការណ៍ថ្ងៃ5ថ្ងៃ6ហ្នឹងហេតុអីក៏អ្នកនយោបាយរំដោះស្រាយចឹងចេញពីឆន្ទៈនយោបាយដូចលោកអ៊ំថាឬសាមញ្ញអត់តែអ្នកនយោបាយយកបន្ទុកដាក់ចរចារំដោះស្រាយរូបមន្តមានយើងឲ្យ4ឲ្យរូបមន្តបើតាមតែខ្ញុំហ្នឹងការជួបហ្នឹងក៏ឲ្យទី1ចង់បាន50បូក1ក៏បានចង់បាន2ភាគ3ក៏បានចង់មិនមែន50បូក1ក៏បាននៅចន្លោះ2ភាគ3ចន្លោះ51យើងបានឲ្យរឿងហើយហើយបើអត់ទេយើងឲ្យរឿងសពថ្ងៃនេះរឿងដែលនឹកមិនដល់ថាគណៈបកប្រជាជនលោកបាត់បង់ប្រជាប្រិយភាពដល់ទៅ20កៃណែដែលនឹកមិនដល់នឹកមិនដល់ហ្នឹងអញ្ចឹងបើសិនជាមានបញ្ហាឯកាលឡើងវានឹងមានការទប់នៅពេលឆ្នាំ2017 2018អញ្ចឹងគឺហៅថាតដេវិចដេកយកជើងត្រូវមេឃអញ្ចឹងមិនមែននយោបាយសម្រាប់ពេលឥឡូវនេះគឺសម្រាប់អាណត្តិមុខទៀតបាទហើយគណៈបកសង្គ្រោះជាតិក៏មិនមែនទេវតាធ្លាក់ពីលើមេឃទេប៉ុន្តែត្រង់ថាប្រជាជនគាត់ចង់បានថ្មីគាត់ចង់បានអីដែរថ្មីហើយគណៈបកសង្គ្រោះជាតិក៏មិនមានធនធានមនុស្សណាច្រើនដោយគណៈបកប្រជាជនដែរប៉ុន្តែគឺចង់បានថ្មីនឹងតើព្រោះវាមិនមែនអាចមនុស្សម្នាក់នឹងនៅតែរហូតបានទេវាត្រូវតែដោះដូរអាហ្នឹងគឺប្រជាជនចង់បានអញ្ចឹងអានឹងទស្សនវិជ្ជាក្នុងធំជាងទស្សនវិជ្ជាមួយទៀតការគូផ្សំអ្វីដែលជាការព្រួយបារម្ភរបស់លោកមនុស្សកែមលីនឹងពីបញ្ហាទូតវៀតណាមផ្ទុយទៅវិញរដ្ឋបើសិនជារដ្ឋាភិបាលដឹងរឿងនឹងប៉ុណ្ណឹងគួរណាស់តែកុំអាបង្កើតបញ្ហាទីលានជាធិបតីទៅពធុសិនចាប់ឲ្យផុតសិនប៉ុន្តែឥឡូវនេះគូបរឿង2ខ្ញុំព្រួយបារម្ភទៀតណាព្រួយបារម្ភនឹងការបង្ហូរឈាមឥឡូវនេះខាងគណៈបកសង្គ្រោះជាតិបូកជាមួយនឹងអានិយុវជនបូកនៅខ្មែរកម្ពុជាក្រោមស្អីនឹងកើតឡើងហើយពេលដែលអញ្ចឹងមកម្នាក់រដ្ឋាភិបាលលោកចេញច្បាប់មកការពាររដ្ឋធម្មនុញ្ញពេលនឹងហើយដែលខ្មែរបង្ហូរឈាមមកដល់ថ្ងៃនេះព្រឹត្តិការណ៍ថ្ងៃ5ថ្ងៃ6មានរោគជនដែលទទួលខុសត្រូវក្នុងធ្វើអីសម្លាប់មនុស្សរង្គាលនឹងទេអត់មានទេអញ្ចឹងយើងព្រួយបារម្ភដូចយើងនិយាយកាខ្វេខ្ញុំជឿថាថ្នាក់ដឹកនាំនយោបាយមានលុយគ្រប់គ្រាន់ហើយគួរតែវាថោកជាជាងស្អីដែលយកជីវិតមនុស្សយកអាដែងស្រុកខ្មែរហ្នឹងវាមានគេឈ្មោះមិនល្អក្នុងការសម្លាប់ហ្នឹងឯងបាទបាទអរគុណលោកដាត់សុកទូចជូនលោកកានថ្ងៃថ្មី1នាទីខ្ញុំសនំពោអ្នកនយោបាយដែលមានហ្នឹងជារួមយើងដូរអេយ៉ាបតយើងវិញទៅគឺយើងរកកិត្តិយសសម្រាប់កូនចៅជាងវាយូរអង្វែងជាងវាថិតថេរជាងកំរោទ្រព្យសម្បត្តិមាសប្រាក់អីសម្រាប់កូនចៅអាហ្នឹងរឿងមួយណារឿងទី2បើសិនជាយើងកុំបើយើងកាប់ព្រៃឈើយកមកធ្វើសង្ហារឹមគុយសម្រាប់ដើរលេងសិង្ហបុរីបានលុយវាមិនសូវអីទេវាណាស់តែយកអាព្រៃឈើហ្នឹងយកមកដាក់ក្នុងខួរក្បាលហើយដើរបំផ្លាញគេទៀតអាហ្នឹងដែលវាគ្រោះថ្នាក់ចឹងឈប់បើសិនជាកាប់ព្រៃឈើហើយដើរលេងសិង្ហបុរីដើរលេងបាសូឡូណាអីទៅកុំយកព្រៃឈើយកមកដាក់ក្នុងខួរក្បាលបន្តទៅទៀតបាទសូមអរគុណអរគុណលោកកែមឡៃបាទបាទអញ្ជើញលោកដិតខ្លីរឿងកតាវៀតណាមនេះយើងត្រូវរំលឹកតែប្រវត្តិសាស្ត្រថ្ងៃ11ខែ3ខែមីនាឆ្នាំ1970ខ្ញុំនៅព្រំពេញនឹងគឺការបះបោបាទប្រឆាំងនឹងកាតាស្ថានទូតដែរវៀតណាមហើយថ្ងៃ18មានរដ្ឋប្រហារតែម្ដងកាតាវៀតណាមប្រយ័ត្នបន្តិចបាទក្រៃលោប្រវត្តិសាស្ត្រកើតមានឡើងវិញខ្ញុំសូមបន្ថែមបន្តិចកន្លែងហ្នឹងដល់ខ្ញុំចេះតែព្រួយបារម្ភហ្នឹងព្រោះខ្ញុំអ្នកសរសេរសភៅតែមានចាំឯងសម្ដីរបស់សម្ដេចនាយកនាងផ្កាយព្រឹកមិនស្មើនឹងស្មៅពីគុំនៅប្រាសាទព្រះវិហារវៃទូតថៃខ្ទេចអស់40លានអាហ្នឹងដែលយើងចិត្តបារម្ភម៉ាត់ហ្នឹងយើងបារម្ភអរគុណលោកមនិតទាំង3បាទដែលបានចូលរួមហើយក៏បានផ្ដល់ជាអនុសាសន៍4-5ចំណុចដែលល្អល្អខ្ញុំបាទជឿថាអ្នកដឹកនាំរដ្ឋាភិបាលក៏ដូចជាខាងគណៈបកសង្គ្រោះជាតិអាចនឹងបានស្ដាប់ឮហើយពិចារណាចំពោះអនុសាសន៍ទាំងអស់នេះដើម្បីធ្វើយ៉ាងម៉េចធានាថាកម្ពុជាមានស្ថិរភាពមានសន្តិភាពហើយមិនមានការខាតបង់អាយុជីវិតប្រជាពលរដ្ឋនិងទ្រព្យសម្បត្តិជាតិបន្តទៀតបាទដោយសារពេលវេល
ាយើងឈានដល់ទីបញ្ចប់ពីបាទណូវីអ្នកសម្របសម្រួលរួមជាមួយនឹងវាគ្មិនទាំង3រូបសូមអរគុណនិងសូមជម្រាបលាតែត្រឹមប៉ុណ្ណេះសូមអរគុណអរគុណ